នេះគឺជារឿងរ៉ាវមួយកំពុងតែក្តៅគគុកលើបណ្ដាញសង្គម Facebook តាក់ទងជាមួយនឹងការសួរដេញដោលពីពិខលុងចិនថាតើបានគេខ្ជិលខ្លួនជាច្រើនថ្ងៃកំពុងតែលាក់ខ្លួនពួនអត្តមាគង់នៅប្រទេសថៃតើជាការពិតដែរឬទេ ដែលគេឃើញថាពិខលឡុងចន្ទឋានបានសន្យាបាននៅក្នុងលិខិតរបស់ខ្លួនថានឹងសឹកនៅថ្ងៃទី14ខែឧសភាប៉ុន្តែมันអនុវត្តតាមកិច្ចសន្យារបស់ខ្លួនទេបាទឥឡូវនេះសមាជិកកំពុងតែតាមរក បាទដោយសារតែការធ្វើកិច្ចសន្យារបស់ខ្លួនគឺមិនបាទមិនធ្វើទៅតាមកិច្ចសន្យាហើយបានកិច្ចខ្លួនទៀតដោយមិនព្រមសឹកទៅតាមអ្វីដែលខ្លួនបានធ្វើកិច្ចសន្យានោះឡើយហើយលឺដំណឹងមកថាពិខលលងចិនថាក៏បានកិច្ចខ្លួនទៅប្រទេសថៃតើជាការបិទឬក៏យ៉ាងណាសូមតាមដានព័ត៌មានលម្អិតជាមួយខ្ញុំបាទជាបន្តដោយតទៅ កាលពីថ្ងៃទី14ខែឧសភាឆ្នាំ2020កន្លងទៅនេះគឺជាថ្ងៃដល់ការកំណត់ដោយពិខលឡុងចន្ទាគងនៅវត្តភ្នំបុរីភូមិបាត់អខុមប្រိတ်ផ្ទល់ស្រុកអង្គរបុរីខេត្តតាកែវសន្យាខ្លួនថានឹងលាចាក់សខាបត ក្រៅពីដែលបែកធ្លាយវីដេអូឆាតញ៉ៃស្រីដែលនាំឲ្យពុតបរិស័ទមានការរីកលូនយ៉ាងខ្លាំងក្លានិងធ្វើឲ្យខូចខាតនៃតម្លៃនៃប្រពុទ្ធសាសនាយ៉ាងធ្ងន់ធ្ងរតាមទៀតផងប៉ុន្តែមកដល់ថ្ងៃកំណត់បាយជីពិខលឡុងចន្ទថាមានសំដីការផងដែលថាមិនតวนអនិស័យនឹងព្រះពុទ្ធសាសនាដែលសន្យាថានឹងប្រព្រឹត្តឲ្យបានល្អតាមព្រះវិន័យឡើងវិញ ជុំវិញបញ្ហានេះលោកយួនវ៉ាតប្រធានមន្ត្រីធម្មការនងសាសនាខេត្តតាកែវបានថ្លែងប្រាប់បណ្ដាញសារព័ត៌មាននៅព្រឹកថ្ងៃទី18ខែឧសភានេះផងដែរថាពិខលឡុងចន្ទាបានកិច្ចខលួនជាច្រើនថ្ងៃមកហើយដោយមិនទាន់ត្រឡប់វិលចូលបាត់វិលចូលវិលប្រកាយមកដោះស្រាយបញ្ហានេះនៅឡើយនោះទេ ប្រធានមន្ត្រីធម្មការរូបនេះបានណែនាំផងដែរថានៅពេលនេះពិខលឡុងចន្ទថាធ្វើបែបនេះគឺខាងខេត្តបានរៀបចំរបាយការណ៍ជូនដល់គណៈសំងនយោជរួចរាល់អស់ហើយដើម្បីຈັດការបន្តទៅតាមនីតិវិធីនេះច្បាប់ ប្រពភព័រមានដោយឡែកមួយទៀតបានបញ្ខំប្រាប់ផងដែរថាភិក្ខុឡុងចន្ទាសងសាយកំពុងតែលាក់ខ្លួនពួនអត្តមាគង់នៅលើទឹកដីប្រទេសថៃដោយរងចាំសភាពការស្ងប់ស្ងាត់ទើបវិលត្រឡប់ចូលមកស្រុកខ្មែរវិញសូមបញ្ជាក់ផងដែរថាភិក្ខុឡុងចន្ទាធ្លាប់មានកំហុសចងជាច្រើនលើកច្រើនសារមកហើយដោយជាករណីសម្ដែងធរទេសនាបាយជាជេរបង្ចោពុតបរិស័ទនិងការឆាតញាយស្រីជាដើមដែលធ្វើឲ្យខូចដំណ័យនៃប្រពុទ្ធសាសនាយ៉ាងធ្ងន់ធ្ងរនៅពេលកន្លងមកនេះ បាទចេះនិយាយឃើញថាអ្វីដែលបាទអឺធ្វើការសន្យាជាមួយនឹងប្រធានបាទជាមួយនឹងបាទប្រធានមន្ត្រីធម្មការសាសនាខេត្តបាទធ្វើកិច្ចសន្យាថានឹងសឹកនៅថ្ងៃទី14ប៉ុន្តែមិនគោរពតាមពាក្យសន្យានោះទេដោយបានអឺអះអាងខ្លួនឯងក៏ដោយជាបញ្ជាក់ខ្លួនឯងថាមិនសឹកទេដោយសារតែមិនទាន់អស់បាទមិនទាន់អស់នីតិស័យជាមួយនឹងប្រពុតសាសនាអញ្ចឹងហើយទៅខ្លួនមិនសឹក ក៏អញ្ចឹងມັນគោរពតាមសัญญារដែលបានសរសេរផ្ដិតមេដាយត្រង់ត្រូវទៅតាមកិច្ចសัญญានោះឡើយអញ្ចឹងដើម្បីចង់ដឹងថាតើការអះអាងបើក៏ដូចជាការបញ្ជាក់ប្រាប់របស់ពិខោលងចន្ទាបាទដោយមិនសឹកហ្នឹងគឺសរសេរបែបមិនបាទចេញដោយនរណាបាទសរសេរអះអាងខ្លួនឯងហ្នឹងមាននរណាទទួលស្គាល់អត់ជាងខ្ញុំមិនធ្វើការជំរាបជូនដោយតទៅ បាទតាមលិខិតមួយច្បាប់ដែលធ្វើការសរសេរឡើងបាទពីពិខុលងចន្ទថាក៏បានធ្វើការអត្ថាធិប្បាយនៅលើក្រដាស់សអដែលផ្តិតស្នាមមេដៃខ្លួនឯងផងដែរថាបាទទូលព្រះបង្គំខ្ញុំប្រកាសករណីអាត្មាភិបលងចន្ទថាសូមក្រើថ្វាយបង្គំសម្តេចសង្គ្រេតសម្តេចសង្គ្រេតនាយកនិងព្រះមន្ត្រីសង្គ្របឋានៈឋានានុក្រមដោយក្តីគោរពដ៏ខ្ពង់ខ្ពស់និងសូមចម្រើនពរញាតញោមពុទ្ធបរិស័ទជាទីស្រឡាញ់បំផុត ទូលព្រះបង្គំសូមទូលថ្វាយនឹងចម្រើនពរថាដោយនិស័យព្រះបាទភ្នួសរបស់ខ្ញុំប្រកបរណាអាត្មាភាពមិនតាន់អនិស័យដល់ឡើយបាទទួទូលទូលព្រះបង្គំទូលកំហុះនឹងប្រព្រឹត្តឲ្យបានល្អបាទតាមព្រះវិន័យឲ្យបានល្អប្រសើរឡើងវិញអាស្រ័យដូចបានទូលថ្វាយនឹងចម្រើនពរខាងលើនេះសូមសម្ដេចនឹងព្រះឋានរៈ ប្រធានុរៈគ្រប់ព្រះអង្គរួមទាំងញាតិញោមចិត្តស្ងាយទាំងអស់មេត្តាជ្រាបដល់ពងខ្ពស់បំផុតពីទូព្រះសង្គមឡងចន្ទាបាទនេះគឺជាក្រដាស់មួយដែលពិខ័តឡងចន្ទាធ្វើការសរសេរខ្លួនឯងប្រដិតមេដៃខ្លួនឯងហើយក៏មិនសឹកខ្លួនឯងឥឡូវនេះត្រូវបានប្រធានវិធីធម្មការនឹងតាមប្រមាញឲ្យ បាទនឹងហៅមកថាធ្វើការផ្សឹកឲ្យព្រ្លៀមព្រ្លៀមដោយមិនរងចាំទីទេអញ្ចឹងយើងនិយាយថាអឺនេះគឺជាព័រមមានមួយកំពុងតែកណ្ដៅកគុកដែលធ្វើឲ្យមហាជនមានការរិះគន់យ៉ាងខ្លាំងដែលសំបីតែលោកនឹងក៏មិនគោរពតាមពាក្យសັນយាបាទរបស់ខ្លួនផងដែរបាទបាយជារត់ រົດពីការរត់ជិះវាសពីការពត់ឲ្យសង្ឃឹមថាចូលមកប្រទេសខ្មែរយើងវិញក្រោយពេលដែលស្ងប់ស្ងាត់ថានឹងបានរួចខ្លួនឬក៏យ៉ាងម៉េចដូច្នេះ program មួយនេះយើងខ្ញុំក៏សូមបញ្ចប់អរគុណច្រើនសម្រាប់ការតាមដានសូមកុំភ្លេចជួយចុច like subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេពី channel យើងខ្ញុំសូមអរគុណសូមជម្រាបលា